ងើបមកឆេឆាវអត់អារម្មណ៍ទៅបើកហាងរកស៊ីបដ ாய் អ្នកនរគ្នាជួយគិតមើលរួចបងប្អូនស្អីមកលេងយើងអត់ធ្វើឲ្យយើងសប្បាយចិត្តអាពេលមកម្ដងម្ដងធ្វើឲ្យតែម្ចាស់ផ្ទះគេឈឺពោះឈឺក្បាលចុកចង្កេះនេះមានបងប្អូនណាចេះទេអាបងប្អូនសាច់ឯងហ្នឹងនិយាយពីថាធ្វើយើងឃ្លានសឹងតលិបតរីមួយបានហើយខ្ញុំឲ្យពេលអញ្ចឹងឃ្លាននៅរបស់ផ្អែមឯងហើយខ្ញុំណៃនាំអាទឹកដោះគោកញ្ចប់នេះមានផ្ទះលេខ2លេខ3លេខ4លេខ5អីគឺបោះខ្មែរយើងហើយឆ្ងាញ់ទៀតមកកញ្ចប់លក់រាយតា1500ទេបងប្អូននេះតផុសឌៀលឯងដឹងខ្លួនខ្លះមកលើក្រោយឲ្យត្រឹមត្រូវតែខ្លួនឯងឆេចាអត់សប្បាយចិត្តច្រើនអញ្ចឹងយកឲ្យមក unboxing ដើម្បីខ្លួនឯងរីករាយហើយអាកាដូនេះហាគេឲ្យតាំងពី birthday 5ខែមកអត់មានដាច់ចិត្តបើគេពេលខ្លះភ្លេចទៀតនៅឡើងកលៀតទូតែពិតទៅខ្ញុំដឹងតែក្នុងនឹងមានអីហីគ្រាន់ថាធ្វើដឹង unboxing ឲ្យអ្នកគ្នាមើលហ្នឹងអបកាដូគេស្អាតសាហាវចេះតែអញ្ចឹងបានតែចិត្តហើយអានេះគឺម៉ាស់គ្មានម៉ាស់អីទេម៉ាស់សន្លឹកយើងបិទមុខនេះតែគ្រាន់ថាវា brand របស់ Sulwhasoo ហើយតាមធម្មតាខ្ញុំទិញប្រាខ្ញុំទិញខ្ញុំ style លុយ BA ធំរបស់គេគឺចង់ផៅយើងមើលរឿងហ្នឹងបិទហើយក៏មិនស្អាតដូចគេដែរបើយើងមិនថែអាទី2នេះដូចជាឈុតសាប៊ូកក់សក់គ្រាន់សាច់សាប៊ូកក់សក់គាត់ដេបដុំដេបឌៀបដែរអូយទិញតា5000កក់នៅផ្សារនោះស្អាតយកតាណាអស់តែនិយាយលេងអី packaging គេស្អាតណាស់សមនឹងដាក់ធ្វើ gift ឲ្យគេមែននោះគេមាន postcard មានអីមាន delay ត្រឹមត្រូវរបស់គេហីយាយអានេះបើចូលទៅ check មើលទៅគឺមានលើ website អានេះគេទិញឈុតកដាលឲ្យយាយតែខ្ញុំមិនហ៊ានកក់ទេនិយាយត្រង់ព្រោះអស់លុយទៅវាអត់មានអីទៅទិញទៀតខ្ញុំស្ដាយលុយណាស់នឹងដូចមាន spray មានសាប៊ូកក់មានក្រែមកតុនមើលតម្លៃហើយអូយអត់លូគេចាក់បិទវិញអានបុកទិញទុកធ្វើជាអនុស្សាវម៉ៅហើយដាក់ចូលថង់វិញទុកតាំងយ៉ាងណាតដាច់ចិត្តទិញប្រាម៉ាស់តែ5សន្លឹកតម្លៃឡើង30 40រៀលចិត្តយកលុយទិញឈុតមកតៃលៀបតតាន់ការបងប្រុសដើមឆ្នាំមកមិនមែនបានតែ5សន្លឹកទេណាចាបានមកកេះធំយើងថែមលុយតិចតួចទេព្រោះតាមអីវ៉ាន់យើងយកច្រើនដូចខ្ញុំយើងយកទាំងលេសេរ៉ូម scrub collagen អស់ច្រើនតាមហ្នឹងនឹងល្អមួយដែលគាត់ប្រើលេម៉ាតៃចង់ប្រាប់ថាលេម៉ាតៃ update រូបរាងថ្មីរូបរាងនេះយើងមិនពឹងទៅលើផ្ទះលេខ2ទៀតទេម្ចាស់ brand គឺដូររោងចក្រឯហាហាហាគ្មានអក្សរតៃឡែលើកំប៉ុងលេម៉ាតៃទេប៉ុន្តែគឺយើងលាបលេដែលមិនភ័យខ្លាច F16 តម្លាក់ពីលើផ្ទះនិយាយលេងសើចណា packaging គេស្អាតណាស់ពីលើកំប៉ុងគឺបែបផ្កាឈូកភីងភីងមកខ្ញុំពិនិត្យមើលទាំងក្បាលកោទាំងអក្សរទាំងអីហើយគឺអត់មានអក្សរតៃឡែនទេក្បាលកោលើលើលើកមុនណាគឺចុចចុចចុចចឹងទៅប៉ុន្តែក្បាលកោលើកនេះគឺ489លែងជារបស់គេទៀតហើយចាក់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 យកហេងហេងមួយចាតែឲ្យតែអ្នកនេះគួរតែដឹងដឹងហ៎ថ្មីនេះហាហើយសលឿនជាងអាស្តុកចាស់ទៀតប៉ុន្តែចំណុចសំខាន់គឺសាច់លេអត់បដូរទៅណាបែបទឹកដោះគោយ៉ាអួលលាបទៅឆាប់ចូលស្បែកហើយចូលស្បែកបានល្អអត់កកតាមកោរោមដកដែរព្រោះមានដាក់ជាតិម្សៅសសព្រីសព្រូសបិឆោតអីទេឃើញទេគ្រាន់តែញីធ្នមធ្នមមកគឺចូលអស់វឹបវឹបតែម្ដងថាខ្មៅពីកណៅឬក៏ខ្មៅដែលយើងអត់ចេះថែស្បែកសម្ដៅស្បែករើក្រោមកម្ដៅថ្ងៃយើងទៅវាខ្មៅអាចប្រែសម្បុរបានព្រោះអ្នកនេះឃើញហើយគឺខ្ញុំពីមុនខ្មៅខ្ញុំមិនមែនទៅសពីពីកណាទេនៅតែលាបបានសប៉ុណ្ណឹងគឺសដោយសារលេនេះទៅនេះគឺស្កាប់សាច់ចាំចេញទៅមួយអាទិត្យពីរដងអីលាបលាចូលវឹបវឹបបើស្កាប់នេះគឺជារបស់កូនខ្មែរពិតពិតហើយ collagen នេះក៏ដូចគ្នាហឹកជារៀងរាល់ព្រឹកមួយថ្ងៃតែមកកញ្ចប់ឲ្យសាច់យើងចាំសក្មេងជាងវ័យសក់កញ្ចក់ក៏រឹងមាំហើយព្រមទាំងដុះលឿនស្បែកក៏មិនបាច់រើសទីតាំងថតតស្មៅពណ៌បៃតងអីទេថតទៅលើអាវពណ៌សក៏វាត្រូវឃើញសវាសហើយមនុស្សមិនមែនសអត់ជាតិជើសដូចខ្មៅឆៅទេគឺសចេញមកសមើលមិនដឹងតែធ្លាប់ខ្មៅមក។